sum sakum sajet mai mokan channel polea tonet vlog thai ni khom mien video thmey muay te samrap bong bon dal chou chat prab dak kong nei tu tieng prateh da chi fan robos kong hai thai ni khom thua video thmey muay dal tiek tong nang ka upgrade kong ka upgrade kong keu ni khom mien tu ni tu reveal 4 ni chi tu reveal 4 original vie keu wong 26 da chi kong prab prab wong 26 ni chi chi rim robos vie chia khnong khnong bảo vía hay bom bảo vùng thầy mối cứ reveal for đi cứ định đặt reveal for đi cứ chia reveal for bạn được chưa nhé đập bay upgrade con từ vùng một thầy vùng bên cả lá cứ dương từ đâu ấy cả thầy này cứ dùng miền bị ôm mối để tập bằng vốn cứ miền original fork hay năng năng đồ để dương upgrade màu cứ chia fork sản phẩm vùng một thầy bên chạy trầm បាទភ័យពេលចុះត្រាំប៉ុន្តែទូខាងក្រោយវាពិតជាល្អមែនតើទូនេះយើងអាចអាប់ក្រេតទៅបានព្រោះទូរីវីលហ្វនេះយើងអាចអាប់ក្រេតទៅវងភ័យពេលបានដោយសារតែអាកន្លែងនេះវាធំស្រាប់ហើយវាប្រកាសប្រកាសគ្នាតិចៗបើសិនជាយើងប្រើ single speed គិតជាពិតជាល្អមែនតើប៉ុន្តែនេះខ្ញុំប្រើក្រែងសិតវាបីប៉ុន្តែនៅតែប្រើប្រាស់បានដូច្នេះគឺជាកង់មួយដែលយើងរើសពីកន្លែង ទិញរិមទិញដុំវាគឺដុំយើងដៃប្រើដដែលគឺយើងទិញរិមមកភ្លេងពេលកន្លះមកហើយទិញសម្បត់ភ្លេងពេលកន្លះមកយើងអាចអាប់ក្រេតទៅវងភ្លេងពេលកន្លះបានហើយមុខហ្វុកមុខវាគឺយើងទិញសម្រាប់ហ្វុកដែលប្រើប្រាស់វងភ្លេងពេលកន្លះបើសិនជាយើងអាប់ក្រេតទៅវងភ្លេង9អត់បានទេបានភ្លេងពេល26ទៅភ្លេង1ទៅភ្លេងពេល3ភ្លេងពេល26ទៅភ្លេង9បានប៉ុន្តែកង់នេះគឺរិវលហ្វអូរីជីណលវាគឺភ្លេង6ទៅយើងអាប់ក្រេតបានទេមកភ្លេងពេលកន្លះទ
lấy những đặc vùng phim phê lấy hay ទៅបាទអញ្ចឹងទៅតែមានដាក់បានដែរទេអីបាទទៅនេះឃើញបាននេះបើបងប្អូនមើលឃើញអាតួរបស់វាគឺប្រកិតបន្តិចមែនតើយើងផុតបើសិនតែយើងប្រើអានទាវាទូជានេះបន្តិចទៀតយើងគិតច្បាស់រឹតតែប្រើបានស្រួលហើយបើសិនតែយើងប្រើស្វីងកោស្ពីតទៀតគិតវាល្អមែនតើពីព្រោះអានេះវាអាចប៉ះពាល់បើសិនតែយើងដូរអាប់ក្រេតហើយយើងមិនបានមើលផលិតបច្ច័យត្រឹមត្រូវ ดีเดียวนี้วิอาจนึงปะถึงกองนี่โดยเป็นซันวิทเลตจะเจอคลังประสันยิงอัปเกรดอันนี้ยิงอัปเกรดซิงเกิลสปีดกึดรึจะรอเหมือนเดิมกองนี่แล้วปัจจัยในประประบานวงไทม์เบิร์นนี่มาจะไล่ยิงสามมือสามไอ้ตัดเหมือนเดิมร้อยพอร้อยประประบานไอ้เนี่ยแล้วจะมือเธอเรียบร้อยบานเรียบร้อยประเทศประเทศเรียบร้อยบานเต้คือเรียบปะไล่ยิงเรียบปะเนี่ยปะเนี่ยเรียบปะเนี่ยปัจจัยนี้กองนี้เรียบปะเนี่ย ឥឡូវនេះកងក្រោយកងក្រោយគឺយើងអាចដាក់ទៅហើយប្រើប្រាស់បានហើយហើយខ្ញុំនឹងដាក់កងមុខទៀតដាក់កងមុខតទៀតកងមុខនេះគឺដាក់ត្រង់ឌីសែយើងត្រូវដាក់កងមុខមកកងមុខដាក់ដើម្បីមើលវាទៅត្រូវប្រាំងក្មួយស្បាស់នេះអត់ จุดนี้ดักหางนี้มาบ่าให้อะไรนี้รู้ด้วยสำหรับกองมุกกองกรอยกองนี้คือประประบานให้ให้สรุปสกิดได้มากองนี้ยังโดเตะใบจมน้อยเตะคือยังเดากองมุกใช้หนึ่งกองกรอยใช้หนึ่งบูมยังโดใบจมน้อยบูมให้โดยสาเตะกองนี้วิมีน គេផលិតមកគឺសម្រាប់ចាប់ប្រាំងឌីស្រាប់ផងអញ្ចឹងទៅយើងមានដំប្រាំងចាប់ប្រាំងឌីសគឺយើងគ្រាន់តែទីប្រាំងឌីសហ្នឹងមកគឺអាប់ក្រេតបាទបាទអឺឥឡូវនេះសួរយាយយើងដាក់បញ្ចូលវិញមើលរៀងវាតើអាចមើលទៅស្អាតអត់បងប្អូនឥឡូវនេះបងប្អូនរីវីលហ្វនេះខ្ល้ายជារួមមកភ្លេងពេលហើយអូរីជីណលវាដូចខ្ញុំប្រាប់ពីមុនមកហើយគឺវាប្រាំង គៀបផេងពិលហើយយើងដូរសំទោសអាវិខាងមុខខាងមុខមាញ់ខ្ញុំនិយាយថាយើងដូរបីចំណុចប៉ុន្តែពេតគឺយើងដូរបួនចំណុចទីមួយយើងដូររីមទីពីរយើងត្រូវរកប្រាំងឌីសដោយសារទីអូរីជីណលវាគឺប្រាំងគៀបវាទៀបជាងឃើញទៀបតែជាងយើងអាចចាប់បាននេះអញ្ចឹងកាលណាយើងដាក់វងផេងពិលវាធំជាងបន្តិច
chăng cái dương trời chạm bách rô đông ná để miến prang chạp prang đi chạp đi hay khám mốc đôi khi đấy cái dương phọc ná để chạp prang đi bàn bộ phọc bảo vía cứ ắt chạp prang đi tê thì phọc ở trên nó bảo vía chăng đồ còn mốc còn cối hay nâng prang đi bây chúng nói prang đi như này hay bằng ôn mùi tiết đại dương upgrade tập vùng một phần bậc lá chỉ thông đá vì điều giờ này về ai nằm pa nó bị đại dương prang từ lower gear lower gear bị ai pa chẳng dương dương prang pi còn cái này dương upgrade tập vùng phần bậc lá cứ dương chạm bạch nè từ adjust front điều giờ này front điều giờ này đầm bay cầm bò bị pa chỉ mùi nồng sấy prang mùi nồng sấm bọ còn này bà សូមអរគុណ វីដេអូ មាន ថ្ងៃ នេះ មាន តែ ត្រឹម នេះ ហើយ សូម subscribe នៅ ក្នុង YouTube channel របស់ ពលលាក់ ហើយ នឹង Tonet Vlog នឹង បាន វីដេអូ ថ្មី ថ្មី សម្រាប់ បង ប្អូន ដែល ចូល ចិត្ត កង់ បាទ សូម ជួយ subscribe និង ជួយ comment បើ មាន បញ្ហា អី ចម្ងល់ ពី រឿង កង់ គឺ ចូល comment នៅ ក្នុង channel របស់ យើង ខ្ញុំ នឹង ឆ្លើយ តប នឹង ធ្វើ វីដេអូ ថ្មី ថ្មី សម្រាប់ បង ប្អូន ទាំង អស់ គ្នា បាទ អរគុណ ច្រើន ជម្រាប